ໃສ່ໃສ່បើយើងចំពោះអាហារ4ក្រុមនេះគួរណាស់តែយកចិត្តទុកដាក់នៅក្នុងការញ៉ាំបន្តិចដើម្បីថែខ្លួនកុំឲ្យប្រឈមមុខទៅនឹងការកើតនៅដុំគីសដុនឬក៏ប្រឈមមុខទៅនឹងការកើតនៅជំងឺមហារីកសដុនទៅក្នុងថ្ងៃខាងមុខ មែនតើរបស់អាហារប្រចាំថ្ងៃក៏វាជាដើមហេតុធំមួយធ្វើឲ្យយើងប្រឈមមុខទៅនឹងការកើតនៅជំងឺមហារីកទៅក្នុងថ្ងៃខាងមុខផងដែរហើយសម្រាប់សិស្សៗយើងទៀតសោតណាបើយើងនិយាយពីបញ្ហាមហារីកតែម្ដងភ័យជាងគេគឺមហារីកសូដុននិងមហារីកស្បូននិងម៉ងដូច្នេះហើយក្នុងលក្ខខណ្ឌបង្ការប្រសើរជាជាងព្យាបាលនៅក្នុងថ្ងៃនេះអេដមីនសូមលើកឡើងនៅរបស់អាហារចំនួន4ក្រុមដែលសិស្សៗយើងគួរណាតែយកចិត្តទុកដាក់នៅក្នុងការញ៉ាំដើម្បីបង្
ដែលគាត់មានប្រវត្តិគ្រួសារធ្លាប់កើតនៅជំងឺមហារីកសុបដល់នេះតែម្ដង1គ្រឿងស្រវឹងមែនតើទៅនៅពេលដែលយើងនិយាយដល់ប្រធានបទគ្រឿងស្រវឹងបងប្អូននឹកឃើញតែរឿងថ្លើមដំបងគេឯងក៏ប៉ុន្តែសម្រាប់មនុស្សស្រីប្រសិនណាបើគាត់ផឹកនៅគ្រឿងស្រវឹងច្រើនពេកជាប្រចាំថ្ងៃគឺអាចប្រឈមមុខទៅនឹងការកើតនៅដុំគីឬក៏កើតនៅជំងឺមហារីកសុដំតែម្ដងពីព្រោះថាការទទួលទាននៅគ្រឿងស្រវឹងច្រើនលើសលប់ពេកចូលទៅក្នុងរាងកាយវាអាចនឹងធ្វើឲ្យរាងកាយរបស់យើងនឹងផ្លាស់ប្ដូរDNA នៅខាងក្នុងខ្លួននឹងអាចបង្កឲ្យមានការឆ្លើយតបទៅនឹងកោសិកាមហារីកវិវត្តនៅក្នុងរាងកាយ2សាច់កាយឆ្នៃចំពោះប្រភេទសាច់កាយឆ្នៃក៏ជាដើមហេតុមួយបង្កឲ្យមនុស្សស្រីគាត់ងាយប្រឈមមុខទៅនឹងការកើតនៅដុំគីក្នុងសន្តននិងបង្កចេញជាជំងឺមហារីកទៅក្នុងថ្ងៃខាងមុខដូចគ្នាដោយសារតែនៅក្នុងសាច់កាយឆ្នៃទាំងអស់នោះត្រូវបានគេរកឃើញថាវាមិនត្រឹមតែផ្ទុកទៅដោយសារជាតិអំបិលនិងកម្រិតជាតិស្ករឬក៏គ្រឿងទេសប៉ុណ្ណឹងនោះទេគឺគេក៏មានដាក់បន្ថែមនៅកម្រិតសារជាតិគីមីរក្សាទុកនិងសារជាតិគីមីមួយចំនួនទៀតចូលទៅក្នុងសាច់កាយឆ្នៃទាំងអស់នឹងផងដែរដូច្នេះសម្រាប់រឿងសាច់កាយឆ្នៃនេះមួយបងប្អូនសិស្សៗគួរណាស់តែកំណត់បរិមាណញ៉ាំឲ្យបានត្រឹមត្រូវមែនទែន3អាហារដែលសម្បូរទៅដោយកម្រិតជាតិស្ករខ្ពស់សម្រាប់អាហារដែលសម្បូរទៅដោយកម្រិតជាតិស្ករខ្ពស់ត្រូវបានគេណែនាំឲ្យញ៉ាំប្រុងប្រយ័ត្នខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់ធ្លាប់មានប្រវត្តិគ្រួសារកើតនៅជំងឺមហារីកសុដានពីព្រោះថាកម្រិតជាតិស្ករនឹងគឺវាអាចនឹងបង្កឲ្យមានការកើនឡើងនៅការរលាកនៅក្នុងកោសិការាងកាយបង្កឲ្យអ្នកដែលគាត់ទទួលទាននៅកម្រិតជាតិស្ករខ្ពស់នេះជាប្រចាំមិនត្រឹមតែធាត់លឿនទេថែមទាំងអាចប្រឈមមុខទៅនឹងការកើតនៅជំងឺមហារីកផងដែរបងប្អូនគួរតែប្រយ័ត្នមែនទែននៅត្រង់ចំណុចញ៉ាំនៅកម្រិតជាតិស្ករច្រើនពេកនេះ4សាច់ដែលសម្បូរទៅដោយកម្រិតជាតិខ្លាញ់អាក្រក់ប្រភេទសាច់ដែលសម្បូរទៅដោយកម្រិតជាតិខ្លាញ់ខ្លាំងឬក៏ជាប្រភេទខ្លាញ់សត្វដែលគេយកទៅចម្រាញ់តែម្ដងវាអាចនឹងឲ្យបងប្អូនកើនឡើងហានិភ័យនៃការកើតនៅបញ្ហាដុំគីសូដានហើយនឹងប្រឈមមុខទៅនឹងការកើនឡើងនៅជំងឺមហារីកសូដានផងដែរនេះគឺសំខាន់ខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់មានប្រវត្តិគ្រួសារធ្លាប់កើតជំងឺមហារីកសូដានហ្នឹងគួរណាស់តែប្រុងប្រយ័ត្នពីព្រោះថារបបអាហារទាំង4ក្រុមដែលរៀបរាប់នៅក្នុងថ្ងៃនេះសុទ្ធសឹងតែជារបបអាហារដែលធ្វើឲ្យសុខភាពបងប្អូនងាយប្រឈមមុខទៅនឹងការកើតនៅជំងឺមហារីកសូដានខ្លាំងមែនទែនអញ្ចឹងហើយបន្ទាប់ពីវីដេអូមួយនេះទៅចំពោះបងប្អូនស្រីៗគួរណាស់តែប្រុងប្រយ័ត្នទៅលើរបបអាហារចំនួន4មានដូចជាគ្រឿងស្រវឹងសាច់កាយឆ្នៃរបបអាហារដែលមានជាតិស្ករខ្ពស់និងអាហារដែលសម្បូរទៅដោយជាតិខ្លាញ់មិនល្អសម្រាប់រាងកាយរបស់យើង។